អត់ចង់បានអីច្រើនទេសូមអត់ទៅជួយដោះទួរួតមកគ្រាមកគ្រាមកផ្ទះទៅបងកូនលេចបាទប្រគុណក៏អត់ព្រោះថ្ងៃដែររបស់ជើងបាត់ដៃផ្ទះគេនេះសុខបានបងប្អូនជួយមករៀងទៅក៏អត់ចាក់គេទេទេខ្ញុំខំធ្វើតែបងរអល់រាល់ថ្ងៃខ្ញុំដើរដេកស្ទះបងប្អូននឹងទៅរៀងមកដើរដេកសុំគេនៅទេអត់ក៏អត់ធូរអត់ធូរទេធ្វើបងរហូតសុំឲ្យតែសុខរាល់ថ្ងៃប្របាក់ពេកបាទគោរពជំរាបសួរលោកយាយលោកតាបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទខ្ញុំបាទសម្បត្តិជនថ្ងៃនេះបានជំនួយឧបត្ថម្ភពីអ៊ំស្រីបាទអ៊ំស្រីស៊ីណាទូចហើយនិងក្រុមគ្រួសារកូនចៅរបស់អ៊ំទាំងអស់គ្នាបាទដែលរស់នៅទីក្រុងឡូវែរដ្ឋ Massachusetts សហរដ្ឋអាមេរិកបាទនិងគ្រួសារអ៊ំស្រីស៊ីនួនទូចបាទនិងក្រុមគ្រួសារកូនចៅរបស់អ៊ំដែលរស់នៅខាងទីក្រុង Fall Church បាទរដ្ឋវិជញ្ញាសហរដ្ឋអាមេរិកផងដែរបាទដែលអ៊ំបានមានជំនួយឧបត្ថម្ភផ្សេងៗមកតាមរយៈខ្ញុំបាទហើយថ្ងៃនេះខ្ញុំបានធ្វើដំណើរមកក្រុមគ្រួសារបងប្រុសបងស្រីបាទដែលនៅចុងវាលខាងនេះបាទអញ្ចឹងឲ្យជំនឿទួបងបាទឃើញថាបានទទួលព័ត៌មានមកពីកាសខ្វះខាតអីផ្សេងៗឥឡូវខ្ញុំមកមើលជាក់ស្ដែងសិនបាទជើងអង្គុយចុះបងជើងអង្គុយបាទបងស្រីទៅខាងនោះក៏បានបងប្អូនកណ្ដាលខ្ញុំខាងនេះបាទហ្នឹងបាទអញ្ចឹងឥឡូវនេះអ៊ំពូមេងលោកយាយលោកតាអង្គុយចិត្តនេះខ្ញុំសុំអង្គុយចិត្តបាទបាទខ្ញុំបានមកដល់គ្រួសារពួកគាត់ទាំងអស់គ្នាហើយហើយបាទជីវប្រវត្តិសុខទុក្ខអីយ៉ាងណានោះក៏អត់ទាន់ដឹងទេអញ្ចឹងដបងជំរាបសួរទាំងបងប្រុសបងស្រីទាំងអស់គ្នាណាបាទបងជួយជំរាបឈ្មោះយាយតាអ៊ំពូមេងទាំងអស់គ្នាផងបាទបាទបាទជាបឋមខ្ញុំបាទបោកវិស័យសូមជំរាបសួរបាទគ្រួសារមួយនៅក្នុងភូមិទួលពន្សាំងបាទសង្កាត់ពន្សាំងទុកបងខាងទៅនៅយើងនេះទេបាទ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 ខ្ញុំបាទនឹងឲ្យឈ្មោះមិញវិស័យបងវិស័យចុះបងស្រីឈ្មោះអីបងចាជំរាបសួរខ្ញុំបានទៅភ័ន្តចាខ្ញុំនៅភូមិទួលពន្សាំងបាទបងប្រុសឈ្មោះពិសីដល់បងស្រីឈ្មោះសុភ័ណ្ឌត្រូវដូរឈ្មោះបងស្រីមកបងប្រុសវិញដូរបងប្រុសទៅបងស្រីវិញនេះបងប្រុសពិសីនេះឈ្មោះស្រីតាបាទនិយាយលេងណាបងបាទអ៊ំពូមេឥឡូវនេះខ្ញុំបានមកដល់ក្រុមគ្រួសារបងហើយឃើញថានៅនេះរៀងវាលឆ្លាស់ក្រោយគេដែរណាបងបាទក្រោយគេផ្ទះសវែងដីធ្លីនេះធម្មតាបងហើយផ្ទះដីធ្លីរបស់បងតើឬក៏របស់គេរបស់អ្នកណាបាទនេះគឺរបស់កូនទេខ្ញុំអត់មានទេព្រោះកូនហ្នឹងខ្ញុំអត់មានដីទេហើយយាយចែកឲ្យនឹងក្បាល6ម៉ែត្រប្រោយតែ10ម៉ែត្រអីទេអូហ្នឹងមួយកូនទេខ្ញុំនោះបាទហើយតវោផ្ទះអីអននេះគឺបងបងគាត់ណិតគាត់ឲ្យទេបាទឲ្យទាំងអស់បាទឲ្យទាំងយើងយកមកបាទបាទយកមកគុំទៅរបស់គេចាស់ចាស់ហើយនេះសាងសៃចាស់ចាស់ខ្ញុំយកមកបាត់មកបាំងអីចឹងណាមើលយ៉ាងរហលហេវភ្លៀងម្ដងលិចទៅភ្លៀងមកលិចបាទលិចកិច្ចហូបបាទដេកបានស្រួលទេដោយសារពេលភ្លៀងម្ដងខ្ញុំខាត់ត្នេះខាត់ត្នោះចឹងទៅណាបាទភ្លៀងវាលិចតែនៅតែនៅសុំផ្ទះគេហើយកូនចៅទាំងអស់មានប៉ុន្មានអ្នកបងទាំងអស់គ្នាកូន3នាក់បាទ3នាក់3មានគ្រួសារអស់នៅមានគ្រួសារ2នាក់នៅម្នាក់លីវស្រីអូនស្រីនៅបានធានហ្នឹងបាទហើយបងស្រីបងមិនដែរធ្វើអីគេរាល់ថ្ងៃបងរបរអីទៅអីបានធ្វើអីជីវភាពយើងក្នុងផ្ទះហ្នឹងរួមអីមើលចៅគេជីឈ្មោះដែរគេតិចតួចអូនៅដែលយើងឯកជនណាបងក៏ទៅដែលស៊ីស្នួលគេជនណាឯកជនតាមផ្ទះក៏គង់ចាំអូតាមផ្ទះបាទតាមផ្ទះមើលចៅផងឯងផងគឺមើលកូនឲ្យកូនសិនណាមើលចៅឲ្យកូនណាគេទៅធ្វើការធ្វើអីធ្វើការដេកជួយរកកូនបាទចុះបងប្រុសគាត់អីធ្វើអីដែរបងខ្ញុំពេលខែយើងចាប់ពីឡើងណោតអីចឹងទៅខ្ញុំមកធ្វើសំណង់តិចតួចចឹងណាគាត់បាទដោះដូរម្ហូបអាហារចឹងទៅបាទបាទទីកតែយើងទៅហើយខ្ញុំចាញ់តែបោកគេទេបាទចាញ់តែបោកគេពីមីការទៅណាបងកន្លែងធ្វើតំណងណាបាទកន្លែងធ្វើតំណងហ្នឹងគឺយើងធ្វើតើបានលុយបានកាក់វាបាននោះថាយើង 100% យើងបានតែប៉ុន្តែអានឹងលុយរបស់យើងតែដល់តែពេលបើកមកយើងបានតែ 30% អីអូបាទបាត់ 70% បាត់ហើយហ្នឹងឧទាហរណ៍បើយើងធ្វើបានដូចថាបាន100,000 វាដល់ពេលបើកជាក់ស្ដែងបាន 30,000 អញ្ចឹងទៅបាន 130,000 ណា 67,000 ទៀតទៅបាត់បង់ទៅគេឲ្យយើងទៅទាគេតាមក្រោយអញ្ចឹងណាបាទគេតែបានមកហ្នឹងបាទចូលឥឡូវបើមួយរយៈដែលវាឃើញរឿងរ៉ាវច្រើនណាវិស័យសំណង់ហ្នឹងខ្ញុំមិនដឹងថាម៉េចទេប៉ុន្តែភាគច្រើនយើងឯកជនអ្នក
និយាយត្រង់ទៅថាអ្នកក្រតូចតាចឯកជនយើងខ្លួនមួយអត់មានក្រុមហ៊ុនអត់មានមេធាវីអត់មានដូចថាកងត្រាអីធំដុំផ្លូវការទេភាគច្រើនគឺមានការបាត់បង់ដូចថាអ្នកធ្វើជាពលកម្មប្រចាំថ្ងៃចាំអីខ្ញុំធ្លាប់ជួបតែញឹកទៅតាមខេត្តពេលខ្លះថាទៅធ្វើឲ្យគេកន្លះខែមួយខែអញ្ចឹងដល់ពេលបើកលុយគេជាវិជាគេឲ្យប៉ណ្ណេះម៉ឺនប៉ណ្ណោះម៉ឺនសិនគេថាឲ្យធ្វើសិនឲ្យចាំគេបើកឲ្យដល់យូរយូរ2 3ខែឡើងអត់បានក៏បកត្រឡប់មកផ្ទះវិញមានតែសបកខ្លួនទៅទេក៏មានជួនអីឲ្យប្រពន្ធពីផ្ទះហ្នឹងផ្ញើលុយទៅឲ្យទៅឲ្យមកអញ្ចឹងបាទវាធ្លាប់ខ្ញុំធ្លាប់ជួបអញ្ចឹងបាទដល់តែយើងអត់យើងខំដែរតែទៅខំទៅវាចាំតែរឿងរ៉ាវអញ្ចឹងអាហ្នឹងវាគេហៅថាពងអត់ហើយពងខ្វះហើយដល់ពេលយើងទៅអញ្ចឹងវាកាន់តែខ្វះទៀតបាទបាទជុកយើងមានងាកទៅរកធ្វើអីផ្សេងហ្មងរបរអីផ្សេងអាចរកអីបានសុខទេអត់វាអត់ហ្នឹងហើយព្រោះទៅវាបាទហើយកូនចៅក៏វានៅតូចតូចកាលនេះហ្នឹងដល់ពេលឥឡូវវាបាច់អស់ទៀតខ្លះអញ្ចឹងទៅហើយយើងនៅជាមួយវារាល់ថ្ងៃនេះគឺវាស៊ីខ្វះទឹកពលីដោតអត់តែគ្រប់គ្រាន់ទេរាល់ថ្ងៃទៅគេឲ្យគ្រាន់ទេបាទតែគ្រប់គ្រាន់ទៅទិញបន្លែអញ្ចឹងទៅគេឲ្យខ្លះមកចឹងបាទបាទយើងទៅជួយរកកូនអត់ណាជួយមើលចៅកូនបានទៅធ្វើ2នាក់ទៅលោកបានសល់តិចខ្លះទិញកោផងអីផងជួយកូនយើងរាល់ថ្ងៃនេះអត់គ្រប់គ្រាន់ទេដែរទេនេះអត់ទេខាងប្តីក៏អត់ខាងខ្ញុំក៏អត់បាទអត់ដូចគ្នាហើយតកូនចាប់ដៃគ្នារស់ទីទៅខ្ញុំអត់មានអីចាយខ្ញុំកុំមកតែវាឆ្លោះគ្នាទៅចង្អុលសបាយចិត្តទៅតាមនឹងដែរបាទចាប់ពីអត់ពីជាមួយគ្នាទៅប៉ណ្ណឹងជិះរកជាមួយកូនទៅអត់ដែររាល់ថ្ងៃទុកពំបានបាក់លេងនិយាយទៅតែណាលោកគេឲ្យហូបបើយើងគិតថាអាចរលបអីធ្វើអីកើតទេបងមកទៅបើនៅនេះបងឧទាហរណ៍មានដើមតុនមានអីអត់អីតទៅពេលនិយាយបើមានដើមតុនឥឡូវខ្ញុំមិនទាន់បានគិតឃើញដល់សារខ្ញុំឥឡូវកំពុងលងឹតឈឹងមកដូចថាយើងតល់ដល់ពេលអញ្ចឹងខ្ញុំគិតមិនចេញគិតអត់ចេញនឹងធ្វើអីឥឡូវខ្ញុំយល់អារម្មណ៍សានភាពពេលហ្នឹងនិយាយតាបងប្អូនអំពូមេងពេលខ្លះគេហៅថាខ្ញុំពិបាកនិយាយតែគាត់ថាយើងដើរដល់ស្ថានភាពមួយដែលវាដូចថាពិបាកមែនតើគឺយើងត្រូវការពេលវេលាមួយដើម្បីសម្រួលអារម្មណ៍យើងឬក៏មានបាយមានទឹកហូបចុកឲ្យបានគ្រប់គ្រាន់បន្ថយអាកង្វល់គេហៅបន្ថយកង្វល់បន្ថយការគិតការស្មុគស្មាញគេហៅថា stress សម្ពាធផ្លូវចិត្តនឹងបន្តិចតើតែយើងរៀងស្ងប់ចិត្តស្រួលខ្លួនមានបាយមានទឹកម្ហូបអាហារយើងបានញ៉ាំបានគេងសម្រាប់ឲ្យរឿងគ្រប់វិញបានគេហៅថាប្រាជ្ញាស្មារតីយើងវាកើតមកវិញណាបងព្រោះអាហ្នឹងវានៅក្នុងហ្នឹងទេប៉ុន្តែកាលណាយើង stress ឬក៏យើងស្មុគស្មាញពេកឬក៏យើងគេងឲ្យគ្រប់ឬក៏ញ៉ាំឲ្យឆ្អែតអាសម្ពាធផ្លូវចិត្តយើងហ្នឹងវាគិតអត់ចេញគិតអត់ឃើញរឿងខ្លះវាងាយទេអ្នកផ្សេងគេថារឿងប៉ុណ្ណឹងងាយមិនគិតអត់ចេញមនុស្សវាមិនមែនដូចគ្នាទេស្ថានភាពខុសគ្នាអ្នកខ្លះស្ថានភាពគេផ្សេងគេនៅទីភ្លឺគេនៅទីខ្ពស់គេគិតចេញដល់ស្ថានភាពយើងពងពិបាកខ្ញុំធ្លាប់ជួបអារឿងហ្នឹងដល់ពេលស្ថានភាពយើងពងពិបាកដោយយើងនៅក្នុងជ្រោះឬក៏យើងនៅក្នុងទីងងឹតគិតរឿងសាមញ្ញប៉ុន្តែយើងគិតវាអត់តន់ចេញអាហ្នឹងស្ថានភាពចឹងចឹងយើងត្រូវការជាបឋមមានន័យថាការចម្លងខ្លួនការរំដោះខ្លួនការស្រង់ខ្លួនឲ្យចេញពីក្នុងស្ថានភាព stress ស្ថានភាពដែលកំពុងតែទុកលំបាកហ្នឹងឲ្យខ្លាំងសិនបាទចឹងហើយថ្ងៃនេះក៏ខ្ញុំមានជាថវិការបស់អ៊ំស្រីអ៊ំស្រីស៊ីណាទូចហើយនិងអ៊ំប្រុសក្រុមគ្រួសារកូនចៅគាត់ចឹងទៅបាទដែលរស់នៅខាងទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកហើយនឹងអ៊ំស្រីសិនួនទូចបាទនឹងក្រុមគ្រួសារកូនចៅរបស់គាត់បាទដែលនៅខាងទីក្រុងបាទដែលនៅខាងទីក្រុង Fall Church រដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកបានមកជួបដល់គ្រួសារបងពិសីហើយបងសុភ័ណ្ឌបាទអញ្ចឹងឃើញថាមុខរបរអីយើងអត់តន់គិតចេញថាត្រូវធ្វើអីអីបានទីទេព្រោះបច្ចុប្បន្នបងប្រុសគាត់ទៅធ្វើសំណង់ប៉ុន្តែមួយរយៈហ្នឹងគឺជួបការខកបំណងច្រើនបាទរឿងពិបាកហើយបងស្រីយើងពីមុនយើងធ្លាប់ធ្វើអីបងស្រីពីមុនហើយយើងអត់តន់មានចៅមានអីហ្នឹងពីមុននោះអត់ឈឺអីនោះពេលកូននៅទូនេះបានធ្វើរោងចក្របន្តិចអូបាទតោះពេលខ្ញុំធ្លាក់ខ្លួនឈឺទៅរោអីអត់កើតចឹងមកបានកូនគេរៀនអីទៅនៅឈប់រៀនឈប់អីអស់ទៅមានគុណមានអីអស់ទៅបាយគីទៅផ្ទះហ្នឹងទៅខ្ញុំបាទបានយើងនៅរាល់ថ្ងៃហើយការជួបការលំបាកហ្នឹងយើងលំបាកទៅតែមួយរយៈពេលថ្មីថ្មីហ្នឹងឬក៏តាំងពីដើមទីមកអញ្ចឹងបងតាំងពីដើមមកខ្ញុំមកមិនដែលបានស្រួលគឺខ្ញុំស្រុកខ្ញុំពិបាកបាទដើមមកដើមបោយពាក់អញ្ចឹងទៅឥឡូវគេថាណាត់ធ្វើទៅគេលុកអញ្ចឹងទៅអត់មក
ចឹងទៅមានសំឡងធ្វើសំឡងចឹងទៅវាឆ្លាតចឹងបាទគូជីវិតអ្នកស្រុកស្រែតំបន់នេះអត់កាក់តេរ៉ូអីគេកើតការងារធំធំទៀតអត់មានទេអស់ហើយតាបើយពាក់ធ្វើស្រែឡើងថ្នោតហើយខ្ញុំធ្វើស្រែខ្ញុំអត់ដែលមានស្រែមានស្រែខ្លួនឯងតែប៉ុន្តែវាអត់នេះអត់អត់សមប្រកបទេមានទេហើយឥឡូវគ្រប់អស់ដែរលុកតិចលុកទីអស់ហើយចឹងណាបាទពីមុនមកនោះហើយនៅសល់តែប៉ុណ្ណឹងចឹងពីមុនមកខ្ញុំបើយពាក់ឡើងថ្នោតធ្វើស្រែហ្នឹងគឺស៊ីឈ្នួលគេទេអូម៉ោង8ម៉ោង4យប់បានមកវិញចឹងទៅបាទបាទពេលធ្វើការតំណងខ្ញុំងើបពីព្រលឹមទៅប្រហែលជាម៉ោងយើងងើបម៉ោង3ម៉ោង4ហ្នឹងទៅយើងធ្វើបានប៉ុណ្ណឹងដល់ពេលម៉ោង6កន្លះយើងចេញទៅធ្វើការតំណងទៅអូបាទខ្ញុំមានជីវប្រវត្តិចឹងហើយដល់ពេលយើងអស់ស្រែអស់ត្រូវខែ5យើងឡើងណោតបាទបាទឡើងណោតចឹងទៅព្រោះអត់ការស្នោអត់តាន់ផ្កាចឹងទៅយើងបោះពាក់សិនចឹងទៅបាទអញ្ចឹងមិនឆក់ពេលតិចតិចអញ្ចឹងណាបាទហ្នឹងចំនួនប៉ុណ្ណឹងឥឡូវវាអស់ហើយអស់មានតែពាក់ធ្វើហើយចិត្តចិត្តនេះលែងមានលែងមានថាដល់តាឆ្ងាយបាទមានតែឆ្ងាយឆ្ងាយបាទបាទឥឡូវនេះខ្ញុំនៅតែនៅតែសំណងទេឥឡូវនេះសំណងដៅច្រឡាត់អញ្ចឹងទៅបាទតែបន្តិចតោះបន្តិចដើម្បីណាគេរវល់មានការងារគេហៅទៅហៅទៅយើងចុះកាយយើងទៅអត់ទេយើងទៅរោបន្តែរោរោនឹងប្រសុំគេចឹងណាបាទគេឲ្យបានមួយថ្ងៃ40,000 50,000ចឹងទៅទៅតាមកន្លែងគេមកបានថ្លៃបានថោកចឹងណាបងបាទបាទគេមកបានថ្លៃចឹងទៅហ្នឹងគេឲ្យយើងមួយថ្ងៃ 50,000 ចឹងទៅបាទហើយបើគេមកបានថោកអីទេគេឲ្យយើងទៅ40,000អីទេហើយដល់ពេលយើងយើងបានមកទៅយើងគុតគង់ជីវភាពដូចជាបាទមានអីមានតែកោចៅទីងកទីងហូបស៊ីចឹងណាបងបាទកាលវាអត់គ្រប់ទៅទៀតបើយើងដូចខ្ញុំថាពីខាងដើមចឹងជុំកាលមួយថ្ងៃ40,000ហ្នឹងទៅ10ថ្ងៃវា400,000ហ្នឹងទៅដល់ជុំកាលអត់បានទេបើបានតែ7ថ្ងៃយើងនឹងបាត់3ថ្ងៃបាត់ហើយចឹងណាបាទគេកាក់ទីຕົកចឹងទៅហើយជុំកាលគេទៅបាត់ចឹងទៅហើយយើងនឹងអត់អីចឹងទៅបាទបាទហើយយើងវាទលាចឹងឯការងារហ្នឹងអត់មានជាប់លាប់ទេអត់ទេដោយសារមិនក្រុមហ៊ុនទេខ្ញុំធ្វើហ្នឹងបាទតាមពីដើមខ្ញុំធ្វើក្រុមហ៊ុនតែក្រុមហ៊ុនពីដើមដូចបងដឹងស្រាប់ហើយវាមិនគ្រប់គ្រាន់ដូចតែគ្នាដែរទេមានមេការមានខ្យល់អញ្ចឹងបាទយើងកម្មករគេសុខស្ងាត់អញ្ចឹងមិនទេមិនអាចឈ្នះគេបានទេអញ្ចឹងអត់បានទេគេបើកឲ្យគេទៅបាត់អញ្ចឹងទៅហើយយើងចុងកាលគេនៅហ្នឹងយើងគេថាអត់អត់ទៅធ្វើម៉េចគេយើងឋានៈតូចទាបជាងគេបាទយើងអត់យើងគាត់ថាអើតើលាស់ខ្លួនចេញទៅថាម៉េចទៅអត់តែក៏អត់ទៅចាស់ហ្នឹងបានសុំតាមសុខសប្បាយទៅហើយទៅរកកន្លែងថ្មីទៀតហ្នឹងទៅកន្លែងខ្លះក៏បានសំប្រកបហ្នឹងទៅកន្លែងខ្លះក៏អត់ហ្នឹងទៅបាទអាហ្នឹងអញ្ចឹងខំនិយាយទៅខំពុះពីស្វាស្វែងបានមកបានអត់មានហាងយើងប្តេជ្ញាផ្ដួលអីមិនធ្វើការអីទេខំប៉ុន្តែធ្វើម៉េចបើគេថាវាមិនសូវសំប្រកបនិយាយថាបងប្អូនអ៊ំពូមីងបាទហើយបងស្រីឥឡូវបងស្រីជម្រាបទៅសប្បុរសជនពីការលំបាកហើយគិតថាកញ្ញាសប្បុរសជនអាចជួយផ្ដល់នៅជំនួយឧបត្ថម្ភណាមួយដើម្បីគាត់នឹងបានដោះស្រាយជីវភាពឬក៏អាចនឹងដូចថាបន្តពេលសម្រាប់ចម្លងក្នុងគ្រាដែរឥឡូវនេះពងដូចថាទុកលំបាកការខ្វះខាតហើយខ្វះទាំងស្បៀងអាហារទាំងអីលក្ខភាពផ្សេងផ្សេងអញ្ចឹងក៏បងឲ្យជំរាបទៅយាយតាបងប្អូនអ៊ំពូមីងពីការលំបាកផ្សេងផ្សេងដែលយើងកំពុងជួបកំពុងមានតាំងពីមុនរហូតដល់ឥឡូវឬក៏អាចថាជាការសនំពោអីឲ្យយាយតាបងប្អូនអាចជួយអីយើងបានអញ្ចឹងណាបងណាបាទបាទចាចាមីងខ្ញុំបានជួយសុំឲ្យបងប្អូននៅប្រទេសក្តីនៅក្នុងប្រទេសក្តីសុំឲ្យជួយខ្ញុំមិនទីទួចផងក៏បានណាព្រោះថ្ងៃនេះបាទព្រឹកបាទវាមិនចង់បានអីច្រើនទេសូមឲ្យទៅជួយដោះទួលមកគ្រាមកគ្រាមករាល់ថ្ងៃអត់កោទីងកោកន្លងបបាក់ណាជួយខ្ញុំផងអត់មានពាក្យបិចអីច្រើនទេសូមឲ្យទៅជួយម្រាមដៃដប់អត់ចង់បានអីច្រើនទេសូមឲ្យទៅជួយដោះទួលរួចមកគ្រាមកគ្រាមកផ្ទះក្ដៅបូលកូលិចបាទប្រគុណក៏អត់រាល់ថ្ងៃដើរបាត់ជើងបាត់ដៃចាស់គេសុំឲ្យបងប្អូនជួយមកលៀងទៅកោតចាក់គេទីខ្ញុំខំធ្វើតែបនរអោរាល់ថ្ងៃទៅដើរដេកស្ទះបងប្អូនហ្នឹងទៅលៀងមកដើរដេកសុំគេនៅទេអត់កោអត់ធូរអត់ធ្វើទេធ្វើបនរហូតសុំឲ្យតែមិនសុខរាល់ថ្ងៃបបាក់ពេក
អត់មានពាក្យបិចអីច្រើនទេមានតែប៉ុណ្ណឹងបងប្អូនអាចជួយខ្ញុំតាមវិធីណាខ្ញុំសុំជំនួយមែនតែមិនដឹងទូបានបាទសុំជំនួយតែខ្ញុំថាតាមទាំងជំនួយហ្នឹងវិញខ្ញុំចង់និយាយថាមិនទេខ្ញុំមកបាទតិចច្រើនក៏ខ្ញុំអរគុណដែរបាទអរគុណដែរបាទបាទបាទចឹងហើយយាយតាបងប្អូនអំពូមីងសប្បុរសជនទាំងអស់គ្នាជាទីគោរពស្រឡាញ់បាទគឺទុកលំបាករបស់គ្រួសារបងប្រុសពិសីបងស្រីសុភ័ណ្ឌបាទដែលគាត់រស់នៅជាមួយកូនហើយមានជីវភាពខ្វះខាតខ្សត់ខ្សោយបាទតស៊ូពុះពៀស្វះស្វែងគ្រប់បន្លែងប៉ុន្តែធ្វើម៉េចវាមិនបានសមបកបាទរខំក៏តស៊ូពុះពៀខ្វះមុខខ្វះក្រោយចឹងហើយក៏មានតែអំពាវនាវទៅដល់សប្បុរសជនចិត្តឆ្ងាយអាចជួយជាគំនិតយោបល់បានមិនមែនហាំងជួយមានថាវិការបានឈ្មោះថាជួយទេយាយតាបងប្អូនឲ្យជាមតិយោបល់អីផ្សេងផ្សេងបន្តទៀតដើម្បីយើងមានពលឺភ្លឺស្វាងនៅក្នុងជីវិតក្នុងការចាប់ផ្ដើមហើយយាយតាបងប្អូនណាគាត់មានធនធានលទ្ធភាពគាត់ជួយខ្ញុំផ្ដើមទិញទួយដើម្បីអាចចាប់ផ្ដើមនៅក្តីសង្ឃឹមថ្មីឡើងវិញទីមួយមានម្ហូបអាហារញ៉ាំគ្រប់គ្រាន់ហើយនឹងបានសម្រាកស្រួលចិត្តបន្តិចគិតចេញគិតយល់តស៊ូពុះពៀបន្តទៀតដោយសារឥឡូវនេះគាត់នៅក៏នៅជាមួយកូនជាមួយអីដីហើយយាយចែកឲ្យកូននោះមកយាយចែកឲ្យចៅបាទមកចៅនោះហើយអញ្ចឹងក៏នៅផ្ញើគ្រុំផ្ញើប្រាណនេះក៏មានការលំបាកទាំងអស់គ្នាបាទអញ្ចឹងដល់ឡាយសម្រាប់ថ្ងៃនេះក៏ខ្ញុំមានជំនួយឧបត្ថម្ភពីអ៊ំស្រីបាទអ៊ំស្រីបាទអ៊ំស្រីស៊ីណាតទូចបាទក្នុងក្រុមគ្រួសារកូនចៅរបស់អ៊ំដែលរស់នៅខាងទីក្រុងឡូវែរដ្ឋ Massachusetts សហរដ្ឋអាមេរិកបាទហើយទីមួយទៀតនោះគឺអ៊ំស្រីស៊ីនួនទូចបាទដែលរស់នៅខាងទីក្រុង Fall Church បាទរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកបានជួយឧបត្ថម្ភមកអញ្ចឹងខ្ញុំនឹងដកកញ្ចប់ថវិកាគាត់$30ខ្ញុំទិញយកស្បៀងអាហារអង្គរគ្រឿងបរិក្ខារអីខ្លះហើយនឹងទុកជាកញ្ចប់ថវិកាខ្លះសម្រាប់ដោះតល់មួយគ្រាសិនណាបងបាទបាទខ្ញុំចាប់បានបាទច្រើនណាស់បាទគ្រប់ជំរាបសួរម្ដងទៀតនិយាយតាមបងប្អូនឥឡូវនេះជំនួយឧបត្ថម្ភបាទរបស់អ៊ំស្រីស៊ីណាតូចហើយនឹងអ៊ំស្រីស៊ីនុនតូចបាទក្មួយគោរពអរគុណអ៊ំបានទទួលជំនួយឧបត្ថម្ភរបស់អ៊ំដែលផ្ញើថវិកាមកគាត់ផ្ញើថវិកាមកសរុបឲ្យខ្ញុំបែងរំលែកទៅតាមគ្រួសារផ្សេងផ្សេងបាទទឹកចិត្តរបស់គាត់គាត់ផ្ដល់មកចំនួន$200ដើម្បីខ្ញុំបែងរំលែកទៅមើលតាមគ្រួសារណាដែលមានការខ្សត់ខ្សោយទុកលំបាកហើយអញ្ចឹងក្នុងមួយគ្រួសារខ្ញុំដកចំណែក$30អ៊ំបាទ$30ហ្នឹងយើងទិញសំខាន់ជាងគេអង្គរបាទព្រោះដក30បានទិញអង្គរគ្រាន់បាទដក25ខ្ញុំទិញអង្គរអត់គ្រាន់ទេទិញអង្គរទៅអស់ហលីងអញ្ចឹងហើយខ្ញុំដក30នេះខ្ញុំទិញអង្គរមួយការុងបាទអង្គរមួយការុងហើយនឹងគ្រឿងទេសមួយកញ្ចប់នេះបាទបងរួមចូលគ្នាទៅយើងអស់ថវិកាត្រឹមតែ$20ទេ80,000ហើយនៅសល់ថវិកា40,000ទៀតស្មើនឹង $10ទៀតយ៉ាងណាយើងបានធូរមួយគ្រាគាត់មានស្បៀងណាបងបាទនេះជូនទៅបងបាទជំនួយរបស់អ៊ំស្រីស៊ីណាតូចហើយនឹងអ៊ំស្រីស៊ីនូនតូចបាទសិនហើយនឹងកូនចៅគាត់ទាំងអស់និយាយទៅគាត់បងប្អូនគ្នាក៏នៅសហរដ្ឋអាមេរិកអ៊ំស្រីស៊ីណាតនិងអ៊ំស្រីស៊ីនូនបាទគាត់ជួយមក$30យើងទិញកោទិញស្បៀងហើយនឹងទុកថវិកាខ្លះណាបងចា៎បាទសូមអរគុណដល់គាត់មានជំនួយជួយដល់ខ្ញុំទីទួលក្រនេះខ្ញុំក៏សូមជូនពរឲ្យគាត់រស់ស៊ីមានបានជាប្រជុំក្រុមគ្រួសារទៅទីណាកន្លែងណាឲ្យសុខសប្បាយរហូតឲ្យមានទុកចោលទាំងឡាយបាទខ្ញុំអរគុណណាស់បានជួយខ្ញុំពងតាចិត្តអង្គរផងបានជួយដោះទុក្ខអរគុណបាទបងប្រុសមានពាក្យអីជូនពរទៅអ៊ំស្រីហ៎បងបាទបាទខ្ញុំក៏មានទុកទោសដែរពាក្យជូនពរចឹងទេខ្ញុំក៏សូមអរគុណណាស់អ៊ំស្រីស៊ីណាតមិញអ៊ំស្រីស៊ីណាតនិងអ៊ំស្រីស៊ីនួនបាទបាទខ្ញុំសូមថ្លែងអំណរអរគុណទៅដល់អ៊ំទាំងពីរបាទបាននាំបច្ច័យនឹងអង្គរនេះបានមកជួយបាទរំលែកទុក្ខនៃគ្រួសាររបស់ខ្ញុំនេះដែលជាទីតក្រនេះបាទសូមជូនពរឲ្យអ៊ំទាំងពីរណាបាទទៅទីណាកន្លែងណាប្រកបមុខរបរអ្វីក៏ឲ្យសូមប្រកបណាស់ឲ្យរកស៊ីមានបានកើតកាលវិគមត្រជាក់ត្រជុំដូចទឹកអត់ពងជ័យណាហើយវត្តឲ្យមួយមួយបិញទៀតសូមឲ្យអ៊ំទាំងពីរបាទជួបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគ្លីគ្លាតឡើយបាទបាទចឹងអមបាទទទួលពរជ័យស្រីមង្គលគ្រប់ប្រការបាទអមស្រីសេនាទូចនិងកូនចៅគ្រួសារទាំងអស់របស់អមដែលរស់នៅខាងទីក្រុងឡូវែលបាទ
រដ្ឋ California សហរដ្ឋអាមេរិកបាទហើយនឹងអ៊ំស្រីស៊ីនូនទូចបាទនឹងក្រុមគ្រួសារកូនចៅរបស់គាត់ទាំងអស់គ្នាដែរបាទដែលរស់នៅខាងទីក្រុង Fall Church បាទរដ្ឋ Virginia សហរដ្ឋអាមេរិកបាទទាំងអស់គ្នាខ្ញុំបាទសូមគោរពជូនពរជូនជ័យស្រីមង្គលបុលសុខពុទ្ធពរ4នាយកវណ្ណៈសុខៈនិងពលៈបាទសម្បត្តិ3មនុស្សទេវតាប្រះនិពានអ៊ំប្រុសអ៊ំស្រីលោកយាយលោកតាមីងពូបងប្អូនកូនក្មួយទាំងអស់ញាតិមិត្តសប្បុរសជនចិត្តឆ្ងាយដែលម្ចាស់ជំនួយនេះបាទតាមរយៈអ៊ំស្រីស៊ីណាតនិងអ៊ំស្រីស៊ីនូននេះខ្ញុំបាទសូមគោរពជូនពរពីចម្ងាយទាំងអស់គ្នាសូមបានមេបានផលកសលផលអានិសង្សទាំងអស់គ្នាបានសុខបានចម្រើនរួចផុតចាកទុក្ខសះស្បើយលហើយលហើយពីរោគគៀបជាតិជំងឺកាចសាហាវទាំងឡាយទំពួងកំបីដដល់យល់ដល់ក្រុមគ្រួសារអ៊ំបាទធ្វើដំណើរចិត្តឆ្ងាយសុខសวัสดิភាពផ្លូវទឹកផ្លូវគោកផ្លូវអាកាសទីចិត្តទីឆ្ងាយសុខសบายហេងហេងចម្រុងចម្រើនជាសះស្បើយពីរោគគៀបជំងឺកាចសាហាវទាំងឡាយទំពួងពីពេលនេះតទៅខ្ញុំបាទសម្បត្តិជនក៏សូមគោរពអរគុណដល់បងប្អូនជនរួមជាតិអ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសដែលតែងតែស្រឡាញ់ចូលចិត្តអាណិតនិងទស្សនាខ្សែវីដេអូសប្បុរសធម៌របស់ខ្ញុំបាទសម្បត្តិជនបាទយាយតាអ៊ំពូមីងក៏ថាចូលចិត្តមើលសម្បត្តិជនដើរតាមភូមិទៅសម្ភាសយាយៗអ៊ំអ៊ំបងប្អូនតាមតំបន់ទីជនបទផ្សេងផ្សេងចេញពីភូមិមួយទៅភូមិមួយចេញពីភូមិមួយទៅភូមិមួយបាទអ៊ំពូមីងខ្លះថាមើលទៅដាច់បាយដាច់ទឹកអត់បានសម្រាអត់បានសម្រានរវល់ទៅតាមជុះភៀកដូចថាចប់មកវគ្គអញ្ចឹងចង់ដឹងថាល្ងាចនឹងក្មួយសម្បត្តិជនទៅភូមិណាទៀតទៅជួបគ្រួសារណាគេមានរឿងមិនគាត់តាមដោយរឿងភៀកអញ្ចឹងយាយតាខ្លះគាត់ថាមើលបដាយំបដាអាណត្តិបាទគ្រួសារនេះយំមិនទាន់ស្ងួតទឹកផ្នែកអញ្ចឹងទៅមើលគ្រួសារផ្សេងអញ្ចឹងយំតាមបាទខ្ញុំមិនដឹងថាបានបនបានបាបអីទេលោកនំគ្រួសារអ៊ំពូមីងចាស់ជំនួយខ្លះគាត់អាណត្តិបាទទឹកចិត្តគាត់ខ្ញុំក៏មានតែគោរពកោតស្ញប់ស្ញែងនិងអរគុណដល់យាយតាបងប្អូនទាំងអស់គ្នាហើយប្រសិនបើមានសប្បុរសជនអាណត្តិអសូរចង់ជួយឧបត្ថម្ភបាទជាការបដិសេធផ្ដាំនៅស្បៀងអាហារកញ្ចប់ថាវិការផ្សេងផ្សេងសម្រាប់ប្រុសបដាឬក៏ចាប់ផ្ដើមនៅខ្សែជីវិតថ្មីបាទរបស់គ្រួសារបងស្រីសុភ័ណ្ឌហើយនិងបងប្រុសពិសីបាទដែលគាត់រស់នៅភូមិនេះយើងហៅភូមិទួលពុនសាំងភូមិទួលពុនសាំងសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទអាចតាក់ទងមកតាមរយៈខ្ញុំបាទសម្បត្តិជនបាទលេខទូរស័ព្ទ0964242022ឬក៏តាមរយៈ Facebook បាទឈ្មោះឈុំឈួននិយាយតាបងប្អូនទី1 scroll ចុចយកអាលេខត្រង់ជ្រុកលេខរៀងវីដេអូបាទដើម្បីងាយស្រួលចំណាំថាចង់ជួយលេខកូដវីដេអូមួយណាគ្រួសារមួយណាទី2នោះគឺចូលទៅខាងចុងវីដេអូមើលឲ្យចប់វីដេអូទៅឃើញមានខ្ញុំដាក់ profile Facebook ដើម្បីងាយក្នុងការតាក់ទងមានលេខ Telegram មាន Facebook ចឹងទៅពុកម៉ែបងប្អូនអាចផ្ដល់ជំនួយបាទតាមរយៈ MoneyGram តាមរយៈ Western អីផ្សេងផ្សេងបាទអាចរីអីវេលុយមកបាទគឺខ្ញុំនឹងទទួលហើយចាត់ចែងបរិច្ចាគទៅតាមទឹកចិត្តដែលយាយតាបងប្អូនអ៊ំពូមីងគាត់មានបំណងចង់បរិច្ចាគបាទពីខ្ញុំបាទសម្បត្តិជនហើយនឹងបងប្រុសពិសីបងស្រីសុភ័ណ្ឌមកមានពាក្យពេចន៍ណាមិនសមរម្យក៏សូមអធិស្ឋានពេចន៍ទោសបាទអរគុណគោរពជំរាបលាបាទ